នៅញាតិញោមជាពុទ្ធបរិស័ទទាំងឡាយណាគឺបុណ្យកុសលនឹងគឺណាគឺជាណាគឺអដេញណែណាញាតិញោមធ្វើល្អបានល្អធ្វើអាក្រក់បានលុយអាច្រឡំច្រឡំប្របេធ្វើអាក្រក់បានអាក្រក់គឺយើងត្រូវលះបង់ណាណាលះបង់ណាទ្រព្យសម្បត្តិហ្នឹងគឺណាដើម្បីណាអឺអញអើយ ម៉េចអនចង់នៅមើលមែនណាជេរទេមើលមើលណាហឹមអឺទៅឲ្យវារស់អាណាត្រឹមត្រូវទៅប្លុកវាទៅទៀតណាមួយទៀតមើលទេបដើហែកឆែកមើលបដើមួយណាទៀតមើលប្រាប់ប្រាប់ឈ្មោះមកព្រោះមានអ្នកតាមដានមានអ្នកតាមដានមួយណាទៀតប្លុកចោលមិនបាច់ទុកទុកតាអាណាស្រឡាញ់យើងបានអាណាស្អប់យើងមិនបាច់និយាយរូបវាអឺអញ្ចឹងណានឹងគ្រាន់តែផ្ដាំផ្ញើញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងឡាយអញ្ចឹងពក៏ចូលចិត្តនិយាយអីត្រង់ត្រង់អញ្ចឹងខ្ជិលណាស្អប់ស្អប់ណាស្រឡាញ់ស្រឡាញ់វាគ្រាន់ថានិយាយត្រង់វាគ្រាន់បើជាងអាផ្អែមមលួយឲ្យកំណត់ពឹសពុលដែរនិយាយមួយម៉ាត់ឲ្យខ្លីអ្នកស្អប់យើងអ្នកមិនពេញចិត្តយើងសុទ្ធតែកពូលមនុស្សខូចទាំងអស់បើមនុស្សល្អជាគេមិនហ៊ានទេមិនខ្វះទេ។